និស្សិតផ្នែកច្បាប់នៃសាកលវិទ្យាល័យបញ្ញាសាស្ត្រកម្ពុជាចំនួន6ក្រុមបានចូលរួមការប្រកួតប្រជែងក្នុងលំហាត់ប្រឹក្សាអតិថិជនដោយផ្អែកលើករណីជាក់ស្ដែងនៃអំពើហិង្សាក្នុងគ្រួសារការប្រកួតនេះធ្វើឡើងនៅថ្ងៃទី6ខែកុម្ភៈនេះនៅឯសាកលវិទ្យាល័យបញ្ញាសាស្ត្រកម្ពុជានេះបើយោងតាមសេចក្តីប្រកាសព័ត៌មានដែលចេញផ្សាយដោយស្ថានទូតចក្រភពអង់គ្លេសប្រចាំនៅកម្ពុជាសាកលវិទ្យាល័យ Holloway នៃទីក្រុងឡុងនិងសាកលវិទ្យាល័យបញ្ញាសាស្ត្រកម្ពុជាដែលបានចេញផ្សាយនៅថ្ងៃនេះលោកគង់ផលៈព្រឹទ្ធសាស្ត្រាចារ្យនៃមហាវិទ្យាល័យច្បាប់និងកិច្ចការសាធារណៈបានបញ្ជាក់នៅក្នុងសេចក្តីប្រកាសព័ត៌មានថាការប្រកួតប្រជែងនេះមានសារៈសំខាន់ខ្លាំងណាស់ក្នុងការកសាងជំនាញមេធាវីនិងចំណេះដឹងរបស់និស្សិតស្តីពីច្បាប់ប្រឆាំងនឹងអំពើហិង្សាក្នុងគ្រួសារក៏ដូចជាគូសបញ្ជាក់អំពីសីលធម៌និងការទទួលខុសត្រូវខាងវិជ្ជាជីវៈសម្រាប់មេធាវីនៅកម្ពុជានៅថ្ងៃអនាគតដូច្នេះនិស្សិតមិនត្រឹមតែរៀនអំពីសៀវភៅប៉ុណ្ណោះទេប៉ុន្តែពួកគេត្រូវរៀនអនុវត្តជាក់ស្ដែងផងដែរលោកបណ្ឌិត Brownie Matthew អនុប្រធានបេសកកម្មនៃស្ថានទូតចក្រភពអង់គ្លេសក៏បានបញ្ជាក់ដែរថាអាទិភាពមួយក្នុងចំណោមអាទិភាពសំខាន់ៗរបស់ស្ថានទូតចក្រភពអង់គ្លេសគឺគាំទ្រការបណ្ដុះបណ្ដាលជំនាញដល់ពលរដ្ឋវ័យក្មេងនៅកម្ពុជាអាទិភាពមួយទៀតគឺកំណែទម្រង់ច្បាប់តុលាការនិងនីតិរដ្ឋលោកអះអាងថាការឧបត្ថម្ភរបស់ស្ថានទូតអង់គ្លេសចំពោះវគ្គស្តីពីច្បាប់ប្រឆាំងអំពើហិង្សាក្នុងគ្រួសារគឺការប្រកួតប្រជែងចុងក្រោយនេះគឺជាឧទាហរណ៍ដ៏ល្អមួយនៃកិច្ចសហប្រតិបត្តិការជាមួយស្ថាប័ននានានៅកម្ពុជាគួរបញ្ជាក់ថាការប្រកួតនេះត្រូវធ្វើឡើងក្នុងរយៈពេល2ថ្ងៃគឺចាប់ពីថ្ងៃទី6ដល់ថ្ងៃទី7កុម្ភៈនេះហើយនៅថ្ងៃដំបូងនេះមាននិស្សិតចំនួន2ក្រុមនឹងចូលរួមនៅក្នុងវគ្គផ្ដាច់ព្រាត់នៅថ្ងៃស្អែកនេះ